ចំតែច្រើនស្ទើរដល់40ថ្ងៃទេបានផល ផលគួរសមដែរបងណា ផលបានគួរសម ទីផ្សារមានច្រើនទេបងនៅបច្ចុប្បន្ន ទីផ្សារនេះបានច្រើនទៅចំណីមានស្លឹកបន្លែស្លឹកចេកស្លឹកអំពៅស្លឹកដូងស្លឹកអីក៏វាស៊ីដែរ បាទប្រិយមិត្តទស្សនិកជននេះគឺខ្ទង់10 10ទៅ15ថ្ងៃកដោប៉ុណ្ណេះហើយបងមាន3ក្រុងអញ្ចឹងមួយខែជិត1000អឺ40ថ្ងៃជិត1000ដែរនេះគេហៅភូមិឃុំអីដែរបង អឺភូមិពាំងឈប់ភូមិកងក្រង ស្រាប់អីកងវិស័យ ស្រុកកងវិស័យខេត្តកំពង់ស្ពឺ អឺ បាទ បច្ចុប្បន្នបងការងារគោលយើងធ្វើឡានបាញ់ឆ្នាំឡានអញ្ចឹងទៅ បាទបាទបង អូអញ្ចឹងយើងចំកដោបនេះគ្រាន់តែជាការងារបន្តបន្សំ ក៏បន្សំ បច្ចុប្បន្នបងមានប្រហែលធុងដែរបងកដោបនេះបង អឺនៅនេះ3នៅខាងនោះ2ទៀត អូ ហើយ3 ហើយចំប្រហែលរយៈពេលប្រហែលហើយតាំងពីបងធ្វើអាហ្នឹងមក នេះចិញ្ចឹមជាងមួយឆ្នាំហើយ បាទ ជាងមួយឆ្នាំហើយណា បាទ ផលគួរសមដែរបងណា ផលបានគួរសមបាទវាថាវាដោយថាយើងចិញ្ចឹមទៅវាបានចំណូលខ្លះដែរពីការចិញ្ចឹមហ្នឹងណា តបផ្សំជាមួយ បាទ ការ តបផ្សំមួយការងារទៅ ឡានហ្នឹងទៅ យើងឆ្លៀតពេលយើងកាត់ដាក់ឲ្យវាស៊ីបន្តិចតិចទៅយើងទៅធ្វើការនោះបាន បាទ បាទ អូ អីបាទ អាហ្នឹងពូជអីគេបងកដោបនេះ អឺពួកប៉ារ៉ាគូ តារា បាទ យកពូជពីណាមកវិញបង អឺកាលមុនយកពីបាត់បាត់ដបងមកផ្ញើផ្ញើពងមកដល់ពេល យក ហើយ ពីពង បាទ មកមកដាំអឺមកមកផ្សំនៅនេះហ៎ បាទមកផ្សំដល់ពេលមុនបងចាំលេងលេងដល់ពេលហើយដាក់ទៅវាចេះតែកើតវាល្អមើលល្អអីចឹងណា ហើយដំបងនឹកឃើញមិនបានចង់ចំកដោបហ្នឹងបង មុនអត់ទេចាំ បាទ អត់សុកទៅចាំលេងណា បាទ ចាំលេងទៅដល់ពេលចាំទៅវាអូវាបានផលចឹងទៅ បាន បាទទីពីរវាល្អមើលចឹងទៅហើយការងារនេះវាស្រួលយើងនៅផ្ទះចឹងណាគ្រូ បាទ បាទយើងចេញពីយើងធ្វើឡានទៅយើងដាក់ឲ្យស៊ីតិចទៅទៅបាទ ចំណីយើងឲ្យចំណីខ្លះបងកដោបអាកដោប ចំណីមានស្លឹកបន្លែស្លឹកចេកស្លឹកអំពៅស្លឹកដូងស្លឹកអីក៏វាស៊ីដែរស្រូវចុងស្រូវចុងអីបាទ អឺបងអាចប្រាប់ទីទៅអង្គនឹងការចិញ្ចឹមតើយើងត្រូវចិញ្ចឹមរយៈពេលប្រហែលថ្ងៃប្រហែលខែ អឺ ដូចជា ពេលវា ការដាក់ ចំតែច្រើនស្ទើរដល់40ថ្ងៃទេបានផល ពីថ្ងៃចិញ្ចឹមដល់40ថ្ងៃគឺទទួលប្រមូលផលបាន តាំងពីញាស់មក40ថ្ងៃបានផល ទីផ្សារមានច្រើនទេបងនៅបច្ចុប្បន្ន ទីផ្សារនេះបានច្រើនទៅនៅតាមលក់តាមរោងចក្រឬក៏គេយកទៅកាល់អនឡាញគេយកទៅលក់ក៏លក់បន្តដែរ អូ គេប៉ុន្តែមានតែគេចាំយកដែរតាខាងអនឡាញគេយក អនឡាញគេយកយូរ បាទ ដែរ យកដែរ 1គីឡូលក់បានប៉ុន្មានបង បើយើងលក់នេះបាន30000អីដែរតា30000 1គីឡូ 30000 បាទ អូហ្នឹងគឺគីឡូអត់នេះអត់តាន់បករួម អត់ទាន់បកទេខាន់ចាប់ឲ្យថ្លឹង ចាប់ ហ្មង ថ្លឹងយកតែបងអានេះទីផ្សារគេមកយកដល់ដល់ផ្ទះទៅយ៉ាងម៉េចបង នេះចំនេះគុតគងតាអ្នកហូបអ្នកចិត្តចិត្តនេះទេ អូ លក្ខណៈគ្រួសារតិចតួច បាទ បាទ មានមកដល់ដល់ផ្ទះនៅគៀកយើងអត់មានបាក់រកទីផ្សារបងណា បាទបាទមាន បងអាចបញ្យល់តាក់ទងការចិញ្ចឹមឯតើถึงត្រូវមើលខែយ៉ាងម៉េចហើយទី2តើវាតាក់ទងទៅនឹងចាញ់ចាញ់អាកាសធាតុឬក៏ចាញ់ជំងឺអីដែរទេបងអត់ វាខ្លាយតែបើថាចំណីវាស្លឹកឈើស្លឹកអីខ្លាយតែវាមានថ្នាំមានអីកុំវាស៊ីទៅវាអាចប៉ះវាងាប់ហើយហ្នឹង ដាក់អីបាន បាទបានតែធម្មជាតិ វាស៊ីបង ស្លឹកដូងស្លឹកចេកស្មៅយើងនេះដាំនេះហើយ អូសម័យនេះគឺបងដាំដើម្បី បាទបាទ ផ្គត់ផ្គង់វាណា បាទបាទច្រើនណាស់ស្លឹកអឺស្លឹកសីក៏វាស៊ីដែរស្លឹកស្នាយអី បាទ មកចំណីយើងដាក់មួយថ្ងៃប្រហែលប៉ុន្មានដង ចំណីនេះដាក់តិចទេដោយសារតែវាដាក់ម្ដងអញ្ចឹងពីរដងអញ្ចឹងទៅហើយវា ថ្ងៃ បាទ អត់សូវអត់សូវពិបាកដែរ អត់បាក់ទេ យើងយើងក្រៅតែពីការងារគោលរបស់យើងយើងធ្វើដូចបងអញ្ចឹងខាងធ្វើឡានបាញ់ឆ្នាំឡានអញ្ចឹងទៅយើងចំណាយពេល1ម៉ោង2ម៉ោងមកឆ្លៀតដាក់ឲ្យវាអញ្ចឹងទៅ បាទដាក់ចឹងហើយយើងទៅធ្វើផ្កាបានទៀតបានបាទបាទបាទ បាទអឺអាច មានបាក់ទេ អាចនិយាយថាជាចំណូលមួយខែបានពីកដោបនោះប្រហែលជាប្រហែល បើបានបើបាន2 3ទ្រុងនេះវិញវាយើងដាក់ប្រដាក់គ្នាព្រោះអីខែនេះវាអត់សូវមានអីឲ្យស៊ី អូ បាទ ព្រោះអីយើងអត់បានដាំអីទំចាប់ដើមដាំស្មៅដាំអីទេហើយដាំអំពៅបានមួយចកាដោយសារវាយើងអត់មានអីឲ្យវាស៊ីគ្រប់គ្រាន់បាទបើមានអីស៊ីគ្រប់គ្រាន់យើងដាក់ច្រើនបានបាទ4 5ទ្រុងទៀតក៏បានដែរ បាទបាទឥឡូវយើងឃើញអាកដោបនេះប្រហែលជាប្រហែលថ្ងៃបងអាយុកាលវានេះ នេះប្រហែលជា10ថ្ងៃ15ថ្ងៃ ត្រឹម15ថ្ងៃបានប៉ុណ្្នឹងណា នេះវាដោះស្លាបម្សាទៀតដោះស្លាបម្សានេះវា អាចប្រមូលផលបាន ប្រមូលផលបាននេះវាចាប់ដើមជំរុបហើយវាដោះស្លាបនេះ បាទបាទ ដោះស្លាបនេះតែដោះស្លាបហ្នឹងហើយវាពេញហើយ អូ ពេញហើយវាឡើង នឹងយើងអាចចាប់លក់បាន ដល់វាពងចាស់ល្អវាឡើងបានឡើងឈៀវហើយយើង បាទប្រិយមិត្តទស្សនិកជននេះគឺខ្ទង់10 10ទៅ15ថ្ងៃកដោបប៉ុណ្ណេះ អញ្ចឹងបើតាមការប្រាប់របស់បងដែលគាត់អ្នកចិញ្ចឹមហ្នឹងគឺអាចពេលវាដុះស្លាបគឺយើងអាចប្រមូលផលបានដែរឥឡូវវាដុះតិចតិចហើយអញ្ចឹងវាអាយុកាលដូចជា45ថ្ងៃដែលយើងប្រមូលផលបានណា45ថ្ងៃពីពីពីបងមកបងចិញ្ចឹមនេះយើងយើងទុកពងដើម្បីធ្វើពូជដែរអត់ទេ ទុកពេលពងយើងដាក់ពេលវាចាប់គូគ្នាទៅ យ៉ាង បាទទីវាពេលវាដុះនេះចាប់គូគ្នាចាប់គូហើយយើងដាក់សាច់ទៅដាក់សាច់បដុំទៅវាពងលើសាច់ហ្នឹង ព្រោះហ្នឹងយើងអត់មានរឹសមេពូជទុកផ្សេងទេ អត់ទេវា អត់មានរឿងទេ វាពងនៅមេវាពងហើយវាពងនៅហ្នឹងហើយចាំយើង ដល់យើងដាក់សាច់ឲ្យវាពងទៅ ដាក់សាច់มันវាពងពេលហ្នឹងយើងការយកពងទៅដាក់ឈ្មោះ តែនេះអត់មានត្រូវដាក់ថ្នាំដាក់វ៉ាក់សាំងឲ្យដូចយើងចិញ្ចឹមមាន់ទេក្រម អត់ទេ ស្រួលដែរអញ្ចឹងតែចិញ្ចឹមវា វាធន់នឹងក្តៅ ហៅថាស្លឹកឈើ វាអាច យ៉ាងអូបើខែក្តៅចេះល្អវិញអញ្ចឹង អូបាទចាវាអាចឆាក់ងាប់ជាងអាទឹមសក់ទឹមអី អូចុះភ្លៀងពេលភ្លៀងពេលអីអាហ្នឹងអាចចាញ់ដែរ អត់អីទេបើវាធំចឹងអត់អី លែងអីដែរ បើខ្លាចវាតូច នៅទូទួចនឹងចាញ់ភ្លៀង មានតម្លាក់បានវាសក់ នៅម្ដុំចាស់បងចិញ្ចឹមក្រោបច្រើនទេបងប្អូនយើងជាពលរដ្ឋ ច្រើន តែវាទទួលផលបានគួរសមដែរ1គីឡូវាចុះមួយធុងប្រហែលប៉ុណ្ណេះយើងប្រហែលទៅមកផលបានប្រហែលគីឡូ នេះអាចបាន20ដុ 3គីឡូណា3គីឡូ1គីឡូ30000វាចូល60ម៉ឺនណាហើយបងមាន3ក្រុងអញ្ចឹងមួយខែជិត1000អេ40ថ្ងៃជិត1000ដែរបាទព្រោះឃើញថាបច្ចុប្បន្នទីផ្សារក្រោបវាគួរសមវាផាក់ហើយជាមួយកម្រិតដែរបាទពីមុនអត់សូវមានអ្នកចេះហូបទេ អត់ដោយសារតែ តែកម្រិតដូចថាបាក់ចឹង ទឹកដាក់ស៊ីចំណៃសុទ្ធ បាទជានៃបាល់បាទនេះយើងធូរដែរបើយើងអត់មានដាំអីទេយើងគាត់ទៅឆ្កានៅតាមផ្លូវខ្វះអីប្រភេទស្មៅចឹងយើងចំណាយពេល1ម៉ោងទៅឆ្កាយកមកដាក់ទៅទី ដាំដាំ បាទទៅវាធូរយើងដែរ នេះតើទៅលើក្រុមដាក់ដាំនេះហើយដាក់ដាំ អូអញ្ចឹងដីដែលបងត្រៀមត្រៀមដាក់ដាំទៀតហ្នឹងបាទនេះមកក្រុងវាចូល200ដុល្លារដែរ40ថ្ងៃបានវាយដល់15 យើង 10 ចំណាយដើមវាតិច បាទ ដើម ច្រើនច្រើននេះដើមតិចដោយសារអីរួងវាធ្វើអត់ធ្វើតិចតួចព្រោះខ្ញុំឃើញអ្នកខ្លះគាត់ធ្វើប្រភេទជាជ័រហ៎អត់យោយើងឲ្យគាត់ដាក់តង់ បាទហ្នឹងបាន អាហ្នឹងក៏ធូរអត់អស់ច្រើនផងតែបើឈើដូចបោះបងចឹងក៏មិនអស់ច្រើនប៉ុន្មានដែរ ឈើឈើស្អី បាទឈើអស័យអស័យដែលយើងចាស់ចាស់យកមកវាយ បើគេធ្វើក្នុងខ្លះទូទូមានអី បាទ អស់តែទៅតិចតួច ជួយអាចចាំបានហើយការចាំក៏វាអត់ពិបាកមើលថែទាំអីដូចមន់មាត់យើងត្រូវវាក់សាំងអីច្រើនបាទអរគុណបងចំពោះការផ្ដល់ពេលវេលាជាមួយក្រុមការងាររបស់យើងតាក់ទងទៅនឹងការចំដែលជាលក្ខណៈគ្រួសារហើយជាលក្ខណៈបន្ទាប់ផ្សំដែលជាការងារគោលរបស់យើងដែលបន្ទាប់ផ្សំរបស់បងនេះគឺចំណូលមួយខែខ្ទង់1000ដុល្លារដែរគួរសមបាទអរគុណប្រិយមិត្តទស្សនិកជនសម្រាប់កិច្ចសម្ភាររបស់ខ្ញុំបាទជាមួយនឹងបងដែលជាអ្នកចិញ្ចឹមកណ្ដូបនៅស្រុកកងពិសីនៃខេត្តកំពង់ស្ពឺមកដល់ពេលនេះក៏បានដល់ទីបញ្ចប់ពេលនេះខ្ញុំសង្គមការងារនិងបងដែលជាចាស់ទីតាំងក៏សូមអរគុណនិងសូមគោរពលា។